បាទសួស្តីអ្នកទាំងអស់គ្នានឹងហើយសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទនឹងហើយជួបខ្ញុំសារជាថ្មីទៀតហើយនៅវីដេអូថ្មីហើយក្នុងវីដេអូនេះគឺខ្ញុំចង់ចែករំលែកអ្នកទាំងអស់គ្នាមួយដែលតាក់ទងទៅនឹង copyright ហ្នឹងហើយអ្នក copyright របៀបនៃការដោះ copyright claim ណាហ្នឹងហើយអញ្ចឹងអ្នក channel នេះគឺមាន channel របស់ខ្ញុំណាបាទបង្ហោះវីដេអូតាក់ទងនឹងឡាន review car ហ្នឹងជាប់ copyright ដល់ទៅ2ឃើញទេអ្នកទាំងអស់គ្នា copyright ដល់ទៅ2អញ្ចឹងខ្ញុំនឹងប្រាប់វិធីសាស្ត្រណាដើម្បីដោះ copyright claim នេះអញ្ចឹងអ្នកទាំងអស់គ្នាមូលហេតុអីបានជាជាប់ copyright claim នេះគឺដោយសារតែយើងយកវីដេអូពី channel គេយកមកបង្ហោះអញ្ចឹងយើងក៏ជាប់ copyright ហើយយើងមានរបៀបដោះហើយក៏បង្ហោះមកវាអាចឃើញទេនេះវាអាចទៀតនេះ copyright claim remove មកជាប់ remove ជួនកាលឲ្យវា strict ណា strict នៅក្នុង channel របស់យើងប៉ុន្តែចេញបែបនេះគឺមានន័យថាយើងអាចស្នើសុំបានប៉ុន្តែខ្ញុំហាមផ្ដាច់អ្នកទាំងអស់គ្នាហាមយកវីដេអូគេមកបង្ហោះក្នុង channel របស់យើងទោះបីយើងមានវិធីក្នុងការដោះស្រាយ copyright នេះក៏ដោយណាខ្ញុំហាមនេះក៏ជាការយកគេមកយកវីដេអូមកបង្ហោះដើម្បីជាការឧទាហរណ៍ជាការរៀនរបស់ខ្ញុំឯណាហ្នឹងហើយអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាហាមណាខ្ញុំហាមយកវីដេអូគេមកបង្ហោះនៅក្នុង channel ដើម្បីកុំឲ្យមានបញ្ហានៅ channel របស់អ្នកទាំងអស់គ្នាហើយបើសិនបើយើងយកវីដេអូរបស់គេយកមកបង្ហោះរកលុយអត់បានទេជាប់ពី copyright claim ប៉ុណ្ណេះហើយគេរកលុយអត់បានទេក៏ត no បែបនេះ no ទើបអាចរកលុយបានអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងប្រាប់វិធីសាស្ត្រនៃការដកការស្នើសុំការដូរការលុប copyright នឹងចេញហ្នឹងហើយយើងមាន2វិធីអ្នកទាំងអស់គ្នាហើយមុននឹងចូលបង្ហាញក៏ខ្ញុំសូមសម្រាប់បងប្អូន YouTuber ថ្មីដែលមិនទាន់ subscribe channel របស់ខ្ញុំនេះ subscribe channel របស់ខ្ញុំហ្នឹងហើយអ្នកទាំងអស់គ្នាជួយ subscribe channel របស់ខ្ញុំផងដើម្បីទទួលបាននៅមេរៀនហើយនឹងការលើកទឹកចិត្តអីផ្សេងណាហ្នឹងហើយអូខេតោះយើងទៅមើលវិធីសាស្ត្រនៃការដូរការស្នើសុំនិងការរៀបចំវីដេអូឡើងវិញកុំឲ្យវាមាន copyright អូខេតោះយើងវិធីមាន2វិធីទី1អ្នកទាំងអស់គ្នាចូល edit មកនេះចូលឡើង detail នេះមក detail តើមកអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាយកពាក្យថា editor ហ្នឹងហើយ editor នេះតើមកអ្នកទាំងអស់គ្នាចុច get start មកអូខេអញ្ចឹងបែបនេះអ្នកទាំងអស់គ្នាឃើញវាចេញតម្រង់បែបនេះអញ្ចឹងបើសិនបើយើងដឹងថាកន្លែងណាដែលវាកាត់ហើយកន្លែងណាដែលជាប់ copyright ហើយអ្នកទាំងអស់គ្នាចុចមើលកន្លែងនេះ add drag នេះវាចុចកន្លែងហ្នឹងមកនេះ replace audio to clear copyright claim អូខេយើងអ្នកទាំងអស់គ្នាចុចកន្លែងនេះមក view claim នេះអញ្ចឹងវានឹងប្រាប់ណានេះវាប្រាប់កន្លែងនេះចន្លោះកន្លែងនេះឃើញទេនេះចន្លោះនេះឃើញអាកន្លែង4ជ្រុងនេះនេះចន្លោះពី4 23ដល់15 23អញ្ចឹងវារយៈពេល1នាទីនៃការនៃវាជាប់ copyright ហ្នឹងវិធីសាស្ត្រទី1ណាវិធីសាស្ត្រទី1អូខេខ្ញុំបិទវិញខ្ញុំត្រឡប់ក្រោយអូខេវិធីសាស្ត្រទី2អ្នកទាំងអស់គ្នាចុចដាក់ម៉ៅលើកន្លែង copyright claim នេះអ្នកទាំងអស់គ្នាយកពាក្យថា see detail វាចូលកន្លែងហ្នឹងតែវាលឿនណាសម្រាប់យើងគឺលឿនណាវាលឿនអញ្ចឹងអ្នកទាំងអស់គ្នាក៏លេចមើលកន្លែងនេះ selection នេះ select action វាមាន stream out segment មានន័យថាកាត់អាកន្លែងនឹងចេញហ្មងកាត់អាកន្លែង copyright នឹងចេញអញ្ចឹងបើសិនបើយើងយកចំណុចទី1នេះមានន័យថាកាត់ចេញខាតនាទីរបស់យើងអញ្ចឹងវីដេអូរបស់យើងបាត់ដែរបាត់មួយកណាត់អត់ន័យហ្នឹងហើយបន្ទាប់មកចន្លោះទី2 replace song មានន័យថាផ្លាស់ប្ដូរដែលចម្រៀងភ្លេងដែលជាប់ copyright ហ្នឹងមកជំនួសភ្លេងដែល free ដែលអត់ជាប់ copyright វិញណាជំនួសវិញណាចំណុចទី3 mute song មានថាបិទសំឡេងនឹងចោលហ្មងបិទសំឡេងចោលអញ្ចឹងទាំងអស់នេះអ្នកទាំងអស់គ្នាប្រើវិធីសាស្ត្រណាមួយអាស្រ័យទៅលើអ្នកទាំងអស់គ្នាប៉ុន្តែនេះគឺបាត់ម៉ោងជាទូទៅខ្ញុំប្រើ replace song សម្រាប់ខ្ញុំ replace song មានន័យថាមានសំឡេងហើយនៅនាទីដដែល mute មានន័យថាអត់សំឡេងដូចជាអត់ន័យមានរូបអត់ន័យអត់សំឡេងណាដូចអត់ន័យដូចវីដេអូកូមិនអញ្ចឹងណាអូខេអញ្ចឹងយើងប្រើវិធីសាស្ត្រ replace song មកចុចមកហើយមកទៀតខ្ញុំលើកទឹកចិត្តអ្នកទាំងអស់គ្នាឲ្យប្រើប្រាស់នៅaudio library ហ្នឹង audio library នេះដើម្បីពួកអី YouTube វាឲ្យ free
audio ច្រើនណាស់សម្រាប់វីដេអូអញ្ចឹងអ្នកទាំងអស់គ្នាហាម download វីដេអូចេញពី YouTube ដែលគេដាក់ free នោះណាមិនប្រកាសតែ free ទេមួយខែពីរខែវានឹងចាប់វិញអញ្ចឹងខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាជាផ្លូវការតែម្ដងហាមយកសំឡេងពី website ដទៃយកពី YouTube download ចូលមកដាក់វីដេអូរបស់អ្នកត្រូវតែយក audio សំឡេងចេញពី YouTube audio library ផ្ទាល់ខ្លួនណាដើម្បីយកមកដាក់គឺអត់ជាប់ copyright ទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញនេះមករៀន dreaming ហ្នឹងហើយអញ្ចឹងវាប្រាប់ហើយនេះចន្លោះនេះឃើញទេចន្លោះហ្នឹងអញ្ចឹងវាដាក់ដុល្លារខ្វែងហើយអត់បានទេឃើញទេអត់បានទេអញ្ចឹងអ្នកទាំងអស់គ្នានេះគឺជា audio ដែលយើងត្រូវការ refresh អញ្ចឹងអ្នកទាំងអស់គ្នាចង់អ្នកទាំងអស់គ្នាចង់ស្ដាប់ក៏បានអត់ក៏បានដែរឧទាហរណ៍តែខ្ញុំអូខេឧទាហរណ៍ខ្ញុំយកមួយនេះណាយើងចូលអ្នកទាំងអស់គ្នាចុច add មកអូខេនេះយើង add នេះមួយទៀតអូខេអ្នកទាំងអស់គ្នាឃើញកន្លែងនេះលេខបាត់ក្រហមហ៎មិញវាក្រហមឥឡូវវាបាត់ក្រហមហ៎ឃើញទេវាធីកវិញឃើញទេហ្នឹងហើយវាធីកវិញអូខេអញ្ចឹងបែបប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាចុច save មកចុច save មកបើ save អូខេវាកំពុងតែដំណើរការនេះវាកំពុងតែដំណើរការអញ្ចឹងយើងបិទមកអូខេឃើញវាដាក់ processing ហ៎អ្នកទាំងអស់គ្នានេះ processing ហ្នឹងហើយ processing អញ្ចឹងយើងធ្វើនេះមួយទៀតមកនេះ see detail នេះមានច្រើនកន្លែងអ្នកទាំងអស់គ្នា 2-3 កន្លែងអូខេយកអ្នកទាំងអស់គ្នាយក replace song ដូចគ្នាមកអូខេនេះអញ្ចឹងអ្នកទាំងអស់គ្នាadd មក add ចូលមកបឹបហើយមួយណាអញ្ចឹងយើង save មួយsave មកកន្លែងនេះវាពង process ណាពង process ហើយណាពង process អូខេអញ្ចឹងយើងបិទវាមកវាពងតែ process ដូចគ្នាឃើញតែទាំងអស់គ្នាឃើញ processing អញ្ចឹងបើសិនបើវីដេអូរបស់យើងនីតិខ្លីវាអាចនឹងដើរលឿនប៉ុន្តែបើសិនបើវីដេអូរបស់យើងចាប់ពី1ម៉ោងទៅវាអាចយូរដែរណាវាយូរដែរហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំប្រាប់តិចតាក់ទងទៅនឹងaudio ដែលយើងត្រូវយកមកប្រើនេះទាំងអស់គ្នានេះចូលក្នុង channel របស់អ្នកទាំងអស់គ្នាមកឃើញនេះ audio library នេះអញ្ចឹងអ្នកទាំងអស់គ្នាយកមកប្រើមកគឺសិតតែ free ហើយសិតតែល្អមែនតើហ្នឹងហើយល្អណាស់អញ្ចឹងអ្នកទាំងអស់គ្នាវីដេអូ audio ខ្លះក៏វាត្រូវការដាក់ license ដែរណា license ដែរអញ្ចឹងដោយសិនបើវាមិនឲ្យមាន license ទេ view detail អូខេនេះអត់អីទេហ្នឹងហើយ no attribute មានន័យថា no attribute is required នេះគឺមានថាមិនបាច់ទៀមទាដាក់នៅក្នុងយើងយកពីណាទេមានន័យថា no ហើយអត់អីទេយើងយកយកទៅជាការស្រេចហ្នឹងហើយខ្លះ no attribute ខ្លះគឺទៀមទាឲ្យយើងឧទាហរណ៍ថានេះអ្នកនរគ្នានេះបើសិន CC អញ្ចឹងបើសិនមានន័យថាយើងចង់បាន play ហ្នឹងអ្នកទាំងអស់គ្នាត្រូវ copy អានេះយកដាក់ like description នឹងបានវាអត់ចាប់ណាអត់ចាប់អញ្ចឹងយើង copy កន្លែងនេះទៅអ្នកចង់បានយើង copy ដាក់ like description កន្លែង channel របស់អ្នកទាំងអស់គ្នាណាប៉ុន្តែបើសិនបើចេញរូប yes no attribute នេះមានន័យថាអត់អីទេនេះតើតែចេញ CC ទេអញ្ចឹងណាអ្នកទាំងអស់គ្នាឃើញទេអញ្ចឹង complete បើសិនបើអ្នកទាំងអស់គ្នាយក play ពី YouTube នៅក្នុង audio library ហើយវាចេញអា CC ហ្នឹងមើល license ថៃនេះ license ថៃនេះកន្លែង CC ហ្នឹងវាចេញបែបហ្នឹងនេះអ្នកគ្នាចុច like detail មក copy ហ្នឹងយកដាក់ like description ទៅជាការស្រេចហើយហ្នឹងមានន័យថា audio របស់យើងអត់ជាប់ copyright រហូតហ្មងរហូតណាហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងការបង្ហាញរបស់ខ្ញុំតើតើនឹងការ copyright claim ហ្នឹងហើយ
គឺការស្នើសុំគឺមានប៉ុណ្ណឹងវិធីសាស្ត្រណាវិធីសាស្ត្រហើយសម្រាប់អ្នកទាំងអស់គ្នាខ្ញុំប្រាប់ឲ្យប្រាទៀតជាដដែលគឺហាមផ្ដាច់យកសម្លេងមកគេដាក់នៅក្នុងវីដេអូរបស់យើងព្រោះឥឡូវវាចាប់ណាវាចាប់មែនតើដាក់ចាប់តែម្ដងអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាអាចជិះវៀងបានគឺជិះទៅបើជិះអត់បានទេវីដេអូដែលត្រូវដាក់ភ្លេងអ្នកទាំងអស់គ្នាចូលមកក្នុង audio library នេះមកណា audio library នេះប៉ុន្តែបើសិនបើជិះបានជិះទៅណាកុំដាក់ភ្លេងជាទូទៅបើខ្ញុំឥឡូវខ្ញុំលេងដាក់ភ្លេងហើយបើខ្ញុំហ្នឹងហើយលេងដាក់ភ្លេងហើយហ្នឹងហើយនិយាយលក្ខណៈថាបែបធម្មជាតិតែម្ដងអញ្ចឹងណាអូខេអ្នកទាំងអស់គ្នាអញ្ចឹងការបង្ហាញរបស់ខ្ញុំតកតនឹង copyright ហ្នឹងគឺមានប៉ុណ្្នឹងទេហើយបើសិនបើអ្នកទាំងអស់គ្នាជាប់ដូចខ្ញុំដែរអ្នកទាំងអស់គ្នាអាចធ្វើបែបហ្នឹងណាធ្វើបែបហ្នឹងដើម្បីស្នើសុំដើម្បី replace ដើម្បី stream អីចឹងទៅអញ្ចឹងណា new song អីចឹងទៅអាស្រ័យលើអ្នកទាំងអស់គ្នាចង់បានប៉ុន្តែជាទូទៅកុំប្រើ stream ណាប្រើ stream គឺកាត់ម៉ោងវីដេអូរបស់យើងឯងអត់ស្អាតទេហ្នឹងហើយមានតែដាច់មួយកណាត់ហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងទេសម្រាប់វីដេអូរបស់ខ្ញុំសម្រាប់បង្ហាញអ្នកទាំងអស់គ្នាសង្ឃឹមថាវីដេអូមួយនេះមានសារៈប្រយោជន៍អ្នកទាំងអស់គ្នាសម្រាប់ YouTuber ថ្មីដែលកំពុងតែបង្កើតហ្នឹងហើយកំពុងតែដើរលើកន្លងវិស័យ YouTube ណាអូខេអ្នកទាំងអស់គ្នាអញ្ចឹងជួបខ្ញុំនៅវីដេអូក្រោយអរគុណច្រើន